ដោយសារតែបំបញ្ញមិញនេះយើងមានព័ត៌មានអំពីប្រសាសន៍លើកឡើងរបស់អាដាមយ៉ងសាកុមារលើកឡើងពីរឿងកសិកម្មងាកទៅមើលអតីតយុទ្ធជនបាទមួយគ្រួសារនៅខាងខេត្តស្វាយរៀងទទួលបានការចាប់អារម្មណ៍ដោយសារតែគ្រួសារគាត់ហ្នឹងមិនទុកដីឲ្យទំនេរសោះគឺបានធ្វើការដាំនៅដំណាំកសិកម្មជុំវិញផ្ទះបាទហើយទទួលបានការចាប់អារម្មណ៍ពីការយកចិត្តទុកដាក់របស់ពួកគាត់នៅក្នុងនោះគឺជីវិតចូលនិវត្តន៍របស់អតីតយុទ្ធជនកម្ពុជាដែលបានតស៊ូបម្រើជាតិកន្លងមកបច្ចុប្បន្នកំពុងរស់នៅយ៉ាងសុខសាន្តលើផ្ទៃដីដែលរាជរដ្ឋាភិបាលបានផ្ដល់ជូនតាមរយៈសមាគមអតីតយុទ្ធជនកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រធានដឹកនាំនៅក្នុងខេត្តស្វាយរៀងអតីតយុទ្ធជនចូលនិវត្តន៍មួយរូបដែលរស់នៅក្នុងភូមិជីកដីឃុំអណ្ដូងត្របែកស្រុករមៀហែកបានក្លាយជាអតីតយុទ្ធជនគំរូប្រចាំតំបន់ផ្ទះ400ខ្នងតាមរយៈភាពឧស្សាហ៍ព្យាយាមបាននាំក្រុមគ្រួសារដាំដុះដំណាំច្រើនប្រភេទលើផ្ទៃដីដែលរាជរដ្ឋាភិបាលផ្ដល់ជូនក្នុងទំហំ30គុណនឹង40ម៉ែត្រនឹងផ្ទះមួយខ្នងដីជុំវិញផ្ទះទាំងអស់ត្រូវបានអតីតយុទ្ធជនរូបនេះដាំដំណាំស្ទើរគ្មានចន្លោះដីទេពលគឺសល់តែផ្លូវដើរចូលផ្ទះតែប៉ុណ្ណោះដែលនេះជាគំរូមួយដ៏ល្អសម្រាប់អតីតយុទ្ធជនចូលនិវត្តន៍ផ្សេងទៀតសូមទស្សនានៃការរៀបរាប់របស់អតីតយុទ្ធជនគំរូរូបនេះដូចបន្តទៅខ្ញុំឈ្មោះពុទ្ធយុនកើតឆ្នាំ1948ឥឡូវវា78 79ហើយ78ហើយបាទ78ហើយហើយឈ្មោះពីមុនពូធ្វើការអីដែរធ្វើបលិសនេះអន្តរគមនៅខេត្តហើយបានចុះមកតាមស្រុកដូចហែកហ្នឹងបាន10ឆ្នាំជាងរត់ត្រែតហ្មងវាគេចែកដីឆ្នាំប្រហែលឆ្នាំអីចូលមកផ្ទះពូនេះមានឃើញដាំច្រើនណាស់ដំណាំប្រហែលមុខច្រើនណាស់រមអស់ទេច្រើនផ្ទះសុទាហើយទៅអំពៅហ្នឹងហើយរំលងពូដាំអំពៅនេះមកប្រសាអញ្ចឹងលក់បានប្រហែលដែរបានវាបើយើងក្រក្រំបានវិលានជាងដែរយ៉ាងហ្នឹងមួយឆ្នាំបានមក10000មកផ្សាយអីចឹងមកងំតាំងដល់ទីពេញទៅអូឮហើយអញ្ចឹងមានតែមានជាស្ដែងឲ្យខ្ញុំភឿនភឿនជំនឿហ្នឹងមកមានតែយើចាស់ហើយជាខំបងខំទៅវិញហើយអស់សុវ័យឲ្យសារសុខសានត្រានដោយសារសម្បត្តិណាបានដេញបានធ្លីខំធ្វើការអញ្ចឹងណាអរអរដោយសារតែមានភ្លើងតចូលមានទេមានភ្លើងនេះនឹងរត់ចែកឲ្យបានមួយហ្នឹងហើយយកដាក់ទៅដាក់ឡើងស្គូលខ្លួនយើងចាអញ្ចឹងរងថ្ងៃប្រើភ្លើងតដាក់ភ្ជាប់សូឡាអត់ទេអូសូឡានឹងហ្នឹងហើយនោះឲ្យស្ដាំងគេឲ្យចាឥឡូវនេះពីមុនព្រៃថាឥឡូវនេះដូចជាប្រខាត់ទៅចិត្តទីប្រជុំជនហើយយើងមានផ្សារយើងមានសាលារៀនក្បែរនេះហើយមិនពិបាកដូចមុននេះបាទបានមិនពិបាកទេពិបាកឥឡូវសនុកសុវ័យធំវិញគឺសិតសេរីភាពខ្ញុំបងផុតខ្ញុំដែលសប្បាយចិត្តទួងថ្ងៃកន្លែងណាចូលបានយើងដើរបានស្មើណាក៏ដើរបានហើយវាឡើងដើរបានសិតទៅចោសិតទៅខ្មាំងនេះយើងបើខ្ញុំទៅសើសម្ដេចហ្នឹងណាមានប្រមាណចំណុចដែលពូស្រឡាញ់សម្ដេចដែលចូលដល់ថ្នាក់នេះស្រឡាញ់ហ្នឹងគឺចំណុចទី1វិជានារីស្របក្រទាំងគីទាំងខ្ញុំណាទាំងអស់គ្នាហ្នឹងបានឲ្យវិជានារីបានសុខបានសានសុបាយសេរីភាពទល់ហូតរាល់ថ្ងៃហ្នឹងនឹងខ្ញុំសុបាយយល់អញ្ចឹងហើយវាឡើងព្រៃនឹងចូលបានសិលខ្លាសិលតម្រៃហើយទៅដល់មនុស្សបាក់នានាវិឆាំងហើយដូចតាំងវាសម្លាយកាន់មកបានសុខបានសានអញ្ចឹងហើយខ្ញុំសុបាយចិត្តអញ្ចឹងទងជាតិអីមើលខ្ញុំធ្វើគ្មានលុយប្រាក់ខែ70ជាង7 សែនជាង
ហើយធ្វើបានយ៉ាងចឹងមើលមើលអាចដល់មួយហើយគ្មានដីណាទំនេរដូចគេទេខ្ញុំដាំទាំងអស់ដោយសារចិត្តសឹកស្លាញ់ដោយថាសម្លេចឲ្យអូនអញ្ចឹងបានដីហើយអត់ចង់លក់ទៅណាមិនលក់ទេវាណាលក់លក់ទៅនឹងមិនលក់ដល់និយាយឲ្យចឹងមិនលក់វាណាលក់លើហើយមើលដល់មើលដល់មើលគ្រួញដល់មើលពេលណាគ្មានដោះសល់ដីណាម្ដងទេចាសូមកោតសរសើរលោកតាដែលជាអតីតយុទ្ធជនទទួលបានដីសម្បទានពីរាជរដ្ឋាភិបាលហើយគឺមិនទុកដីទំនេរចោលនោះទេដាំដំណាំគ្រប់មុខហើយគាត់អាចនឹងយកដំណាំទាំងអស់នោះនៅពេលដែលទទួលបានទិន្នផលលក់នៅលើទីផ្សារបានប្រាក់ចំណូលប្រចាំថ្ងៃទៀតហើយសំខាន់គាត់អត់ចង់លក់ដីនឹងទៅណាឬក៏ផ្លាស់ទីលំនៅទៅកន្លែងណាទេគាត់ស្រឡាញ់បាទសំខាន់គឺមានភាពបៃតងនៅជុំវិញផ្ទះតែហ្មងបាទផ្ទះបើថតពីលើទៅអំបញ្ញមិញឃើញថាស្អាតបាទទិដ្ឋភាពនៅជុំវិញផ្ទះគាត់នឹងឃើញមានរុក្ខជាតិមានផ្លែមានខែកសិផលនៅជុំវិញផ្ទះពិសេសឃើញមានដាំងប្រទាលដាំអីជារួមផ្ទះចូលទៅស្អាតបើទោះបីជាផ្ទះអតីតយុទ្ធជនក៏ពិតមែនប៉ុន្តែឃើញថាមានការរៀបចំអញ្ចឹងទៅឃើញគួរឲ្យចង់រស់នៅតែហ្មងព្រោះថាដីអតីតយុទ្ធជនគឺមានការបែងចែកដូចជាឡូឡូអញ្ចឹងណាគាត់នៅមានទំហំធំប៉ុន្តែដូចយើងបានមើលពីលើអាកាសអញ្ចឹងទីតាំងដីរបស់លោកតាដែលជាអតីតយុទ្ធជនមួយរូបគឺពោពេញទៅដោយពណ៌បៃតងអញ្ចឹងបានគេចាត់ទុកថាផ្ទះរបស់គាត់នឹងគឺជាផ្ទះគំរូមួយសម្រាប់អតីតយុទ្ធជននៅក្នុងខេត្តស្វាយរៀង